សូមអញ្ជើញលោកអ្នកនាងចុចលាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាមេធាវីលោកកឹមសុខានឹងប្តឹងសាររើទាមទារសំណងបើតុលាការទម្លាក់ចោលការចោទប្រកាន់លើលោកកឹមសុខា ពលករនិងសង្គមស៊ីវិលស្នើរដ្ឋាភិបាលអន្តរាគមន៍រឿងធ្វើបានការងារស្របច្បាប់នៅប្រទេសថៃយុវជននិងក្រសួងជំនាញដាស់តឿនយុវជនកុំឲ្យប្រព្រឹត្តខុសក្នុងទិវាបុណ្យនៃក្តីស្រឡាញ់14កុម្ភៈប្រវត្តិតស៊ូរបស់សមាជិកគណៈបកប្រឆាំងលោកស៊ូយៀនជាប់ពន្ធនាគារ២ដងដោយសារតស៊ូមតិផ្នែកនយោបាយរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្តាចាលោករនាងជាទីមេត្រីមេធាវីការពារក្តីឲ្យលោកកឹមសុខាលើកឡើងថាប្រសិនបើតុលាការសម្រេចទម្លាក់ចោលការចោទប្រកាន់នោះលោកកឹមសុខានឹងមិនប្តឹងសាររើទាមទារសំណងនោះទេព្រោះមេបកប្រឆាំងរូបនេះប្រកាន់ខ្ជាប់នូវគោលការណ៍មិនយកខ្មែរណាជាសត្រូវអ្នកខ្លាំមើលយល់ថាការលើកឡើងនេះ មិនអាចមានអតិពលឲ្យតុលាការទម្លាក់ចោលបទចោតប្រកាន់លើលោកកឹមសុខានោះទេហើយថាប្រសិនបើគ្មានសម្ពាធណាមួយដែលធ្វើឲ្យប៉ះពាល់ដល់គណៈបកកណ្ដាលអំណាចធ្ងន់ធ្ងរទេវិបត្តិនយោបាយនឹងត្រូវតែអូសបន្លាយពេលកាន់តែយូរចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសមៀនរាយការណ៍ព័ត៌មាននេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាន់ជំហរថា លោកនឹងមិនប្តឹងទាមទារសំណងនោះទេប្រសិនបើតុលាការទម្លាក់ចោលបទចោតប្រកាន់លើរូបលោកទោះបីជាបានជាប់ឃុំទាំងអយុធធម៌ក៏ដោយលោកកឹមសុខាចាត់ទុកថានេះជាការយល់ច្រឡំលើរូបលោកហើយលោកមានគោលការណ៍ចង់ផ្សះផ្សាជាតិនិងអភិវឌ្ឍជាតិខ្មែរនេះបើតាមការបញ្ជាក់របស់មេធាវីការពារក្តីមួយរូបក្នុងចំណោម 4 រូបរបស់លោកកឹមសុខាគឺលោកផែនហេងលោកមេធាវីផែនហេងប្រាប់អាស៊ីសេរីនៅថ្ងៃទី 13 កុម្ភៈថាលោកកឹមសុខាគ្មានបំណងប្តឹងទាមទារសំណងចំពោះការឃុំខ្លួនលោកទាំងគ្មានកំហុសក្នុងពន្ធនាគារត្រពាំងភ្លុងរយៈពេលមួយឆ្នាំនោះទីលោកបកស្រាយថាចំហបែបនេះគឺផ្ដោតទៅលើតែសំណុំរឿងលោកកឹមសុខាមួយប៉ុណ្ណោះពលគឺមិនជាប់ពាក់ព័ន្ធនឹងសំណុំរឿងរំលាយគណៈបកសង្គ្រោះជាតិនោះទេ ในนี้ผมก็จังเจ้าท่าสำนองในการโคตรขาดพวกในตรงฉบับจนเรารู้อาจเตรียมเตียสำนองการโคตรขาดฉะนั้นการได้คุมครวนบัดบองไตรเทียมนั้นคือตามพัดบัตรสัญญาใบเชียร์มันเมียนโตไปวิ่งจังอ่ะไว้ได้บัดบองสตรีเทียมอย่าไปเชียร์มาชนะนั้นขนมสำนักฉบับคือกวาดอาจมาดังเตรียมเตียสำนอง លោកផែនហេងបន្តថាលោកកឹមសុខានៅតែអះអាងថាអ្វីៗដែលលោកបានធ្វើកន្លងមកមិនមែនជាបដិវត្តន៍ពណ៌ឬអំពើក្បត់ជាតិទេហើយសម្ដីដែលលោកនិយាយក្នុងវីដេអូជាង២នាទីដែលរដ្ឋាភិបាលប្រើប្រាស់ជាភស្តុតាងក្នុងការចោទប្រកាន់នោះគឺជាវីដេអូកាត់តធ្វើឲ្យមានការភាន់ច្រឡំនិងខុសគោលបំណងពិតរបស់លោក រឿងក្តីហ្នឹងអ្នកនយោបាយគាត់អាចជ្រើសល្អបំផុតមួយទៀតហ្នឹងគឺគាត់អាចចែកគ្នាចរចាគ្នាដូចជាករណីរឿងសម្ដេចកម្ពុជាកាលណាទី1អញ្ចឹងបាទផ្ដន់ទៀតទោះអីអញ្ចឹងមិនមែនប៉ុន្តែអ្នកនយោបាយគាត់ត្រូវគ្នាទៅគាត់ដោះស្រាយតាមអព្ភិកតែទៅវាចប់អញ្ចឹងលំនាំអស់នេះមិនមែនថាខ្ញុំជាមេធាវីខ្ញុំនិយាយតែពីរឿងនយោបាយមិននិយាយបច្ចេកទេសទេប៉ុន្តែរឿងខ្លះវា ផុតពីដៃបច្ចេកទេសច្បាប់ទៅនិយាយដែរអញ្ចឹងវាត្រូវតែមានការអន្តរាគមន៍ពីភាគីពាក់ព័ន្ធផ្សេងទៀតមិនថាអ្នកនយោបាយឬក៏ស្ថាប័នធំៗផ្សេងៗលោកកឹមសុខាត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតឈានចូលថ្ងៃទី 3 កញ្ញាឆ្នាំ 2017 ក្នុងពេលលោកកំពុងមានអភ័យឯកសិទ្ធិសភាតុលាការបានចោទប្រកាន់លោកពីបទត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលនិងបានឃុំខ្លួនលោកជាង1ឆ្នាំនិងបន្តឃុំខ្លួនក្នុងផ្ទះរបស់លោក1ឆ្នាំទៀតក្រោយពីមានសម្ពាធនឹងការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិជាបន្តបន្ទាប់នោះតុលាការក្រុងភ្នំពេញបានអនុញ្ញាតឲ្យលោកអាចធ្វើដំណើរក្នុងស្រុកប៉ុន្តែមិនឲ្យចាកចេញពីកម្ពុជាហើយក៏មិនឲ្យលោកធ្វើសកម្ម
និងប្រធានសាលាដំបូងរាជធានីភ្នំពេញលោកតាំងសុនឡាយដើម្បីឆ្លើយតបរឿងនេះបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលប៉ុន្តែលោកចិនម៉ាលីនធ្លាប់លើកឡើងថាសំណុំរឿងលោកកឹមសុខាស្ថិតនៅក្នុងដៃតុលាការហើយការសម្រេចយ៉ាងណានោះគឺជាឆន្ទានុសិទ្ធិរបស់តុលាការក្រៅពីនេះ
លោកបញ្ជាក់ថាប្រសិនបើចង់ឲ្យសំណុំរឿងលោកកឹមសុខាមានដំណើរការឆាប់រហ័សនោះលោកកឹមសុខាត្រូវវិលទៅជាប់ពន្ធនាគារត្រពាំង plong វិញសង្គមស៊ីវិលធ្លាប់សម្ដែងការហួសចិត្តនឹងសម្ដីរបស់លោកជិនម៉ាលីននេះចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនវិញលោកនៅតែឆ្លើយតបថាការអះអាងរបស់មេធាវីលោកកឹមសុខានេះមិនមែនជាមូលដ្ឋានច្បាប់សម្រាប់ជួយការពារភាពសុចរិតរបស់លោកកឹមសុខាឡើយចឹងហើយក្នុងវិជ្ជាជីវៈមេធាវីដើម្បីការពារកូនក្តីត្រូវស្វែងរកនៅផុសតាំងបោះបន្ទុកសរសើរជាងយកការអះអាងពីពាក្យសម្ដីរបស់កូនក្តីខ្លួនអាហ្នឹងបានគេហៅថាមេធាវីដែលមានវិជ្ជាជីវៈដ៏ពូកែក្នុងការការពារក្តីបាទប៉ុណ្ណឹងលោកឈឹមផលវរុនក៏ធ្លាប់លើកឡើងថាគណៈបកកណ្ដាលអំណាចជ្រើសរើសយកប្រព័ន្ធតុលាការដោះស្រាយករណីលោកកឹមសុខាហើយនឹងគ្មានដំណោះស្រាយនយោបាយណាមួយលើករណីនេះដែរលោកឈឹមផលវរុនឆ្លើយតបដូចនេះចំពោះសំណុំពររបស់មេធាវីលោកកឹមសុខាដែលថាដំណោះស្រាយនយោបាយជាគន្លឹះមួយសម្រាប់ដោះស្រាយរឿងក្តីលោកកឹមសុខាផ្ទុយពីការលើកឡើងនេះអ្នកខ្លាំមើលយល់ថាសំណុំរឿងមេគណៈបកប្រឆាំងនេះគឺជាសំណុំរឿងនយោបាយដែលកាត់ក្តីដោយតុលាការដែលស្ថិតក្រោមឥទ្ធិពលគណៈបកកណ្ដាលអំណាចដូច្នេះទោះបីមានមេធាវីដែលជំនាញខ្លាំងយ៉ាងណាក៏ដោយក៏មិនអាចការពារឈ្នះក្តីបានដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់លូតថ្លែងថាការលើកឡើងរបស់មេធាវីលោកកឹមសុខានេះនឹងគ្មានឥទ្ធិពលអ្វីដើម្បីឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់លើលោកកឹមសុខានោះទេលោកបន្តថាប្រសិនបើគ្មានសម្ពាធនានាដែលធ្វើឲ្យប៉ះពាល់ដល់គណៈបកកណ្ដាលអំណាចធ្ងន់ធ្ងរទេក្រុមអ្នកកណ្ដាលអំណាចនៅតែយកលេសដោះសារបន្តទៅទៀតហើយការចរចាបញ្ចប់វិបត្តិនយោបាយនឹងត្រូវអូសបន្លាយពេលកាន់តែយូរគណៈបកប្រជាជនគឺមានទំនុកចិត្តថាការរំលាយគណៈបកសង្គ្រោះជាតិជាជោគជ័យមួយដ៏ធំធេងដែលខ្លួនអាចបន្តនៅក្នុងការដឹកនាំប្រទេសដោយគ្មានវត្តមានគណៈបកប្រឆាំងដោយទោះបីជាមានសម្ពាធឬក៏ការស្ដីបន្ទោសឬក៏ការរិះគន់អីខ្លះខ្លាចឹងទៅប៉ុន្តែគណៈបកប្រជាជននៅតែអាចដឹកនាំប្រទេសបានយើងមើលមានអីប្រែប្រួលជារំកភួនចាប់តាំងពីមានការរំលាយមកអញ្ចឹងណាវាអត់មានអញ្ចឹងកម្លាំងមួយដែលអាចរុញច្រានឲ្យមានការសម្របសម្រួលនយោបាយបានគឺមានតែកម្លាំងតែក្នុងឯងគឺការដែលមេដឹកនាំនៃគណៈបក្សសង្គ្រោះជាតិនឹងត្រូវក្លាហានហើយត្រូវរកវិធីសាស្ត្រធ្វើយ៉ាងម៉េចដើម្បីអាចដាស់នៅអាកម្លាំងដែលគ្រប់គ្រងខ្លួននឹងមកវិញបាទសហគមន៍អន្តរជាតិនិងតំណាងប្រទេសប្រជាធិបតេយ្យធំធំរួមមានឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាដើមនៅតែបន្តទៅជួបលោកកឹមសុខាដល់ផ្ទះនិងបន្តទាមទារឲ្យរដ្ឋាភិបាលទម្លាក់បទចោទនិងផ្ដល់សេរីភាពឲ្យបានពេញលេញជូនលោកកឹមសុខាវិញពួកគេចាត់ទុកថាសំណុំរឿងនេះជាសំណុំរឿងនយោបាយហើយការពន្យាពេលសវនាការលោកកឹមសុខាស្មើនឹងការមិនផ្ដល់យុត្តិធម៌ជូនលោកដូច្នោះដែរខ្ញុំយុនសាមៀនអាស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងរឿងសកម្មជនគណៈបកប្រឆាំងដែរសកម្មជនគណៈបកប្រឆាំងម្នាក់នៅខេត្តកណ្ដាលត្រូវជន់មិនស្គាល់មុខជិះម៉ូតូបុកបណ្ដាលឲ្យដួលសន្លប់នៅនឹងកន្លែងហេតុការណ៍នេះកើតឡើងបន្ទាប់ពីសកម្មជនរូបនោះបន្តចូលរួមសកម្មភាពជាមួយក្រុមស្ត្រីតវ៉ាថ្ងៃសុក្រនិងចូលរួមឃ្លាំមើលសវនាការសំណុំរឿងមន្ត្រីគណៈបកសង្គ្រោះជាតិមន្ត្រីសង្គមស៊ីវិលយល់ថាអាជ្ញាធរគួរស៊ើបអង្កេតករណីនេះដើម្បីជៀសវាងការចោទប្រកាន់ពីសហគមន៍ជាតិនិងអន្តរជាតិសកម្មជនគណៈបកសង្គ្រោះជាតិដែលរងគ្រោះនោះគឺលោកច័ន្ទតុនជាឪពុករបស់មន្ត្រីគណៈបកប្រឆាំងលោកតុននិមលដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរក្នុងបទចោទញុះញង់លោកច័ន្ទតុនប្រាប់អាស៊ីសេរីថាលោកត្រូវបានជន់មិនស្គាល់អត្តសញ្ញាណ2នាក់ជិះម៉ូតូមកបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យលោកដួលសន្លប់នៅលើខ្នល់កាលពីម៉ោង11ព្រឹកថ្ងៃទី11ខែកុម្ភៈនៅម្ដុំផ្សារតាខ្មៅថ្មីសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលបន្ទាប់មកលោកត្រូវបានកូនដឹកទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យជនរងគ្រោះរូបនេះបន្តថាមុនពេលមានហេតុការណ៍គ្រោះថ្នាក់នេះលោកតែងតែនាំកូននិងចៅចៅទៅចូលរួមឃ្លាំមើលសវនាការសំណុំរឿងមន្ត្រីគណៈបកសង្គ្រោះជាតិនៅឯសាលាដំបងរាជធានីភ្នំពេញលោកអះអាងថាអាជ្ញាធរមូលដ្ឋានបានឃ្លាំមើលសកម្មភាពរបស់លោកស្ទើរគ្រប់ពេលលោកយល់ថាគ្រោះថ្នាក់ចរាចរណ៍នេះទំនងជាមានការរៀបចំដើម្បីបំបាក់ស្មារតីនិងគំរាមកំហែងឲ្យលោកបញ្ឈប់សកម្មភាពទាមទារយុត្តិធម៌សង្គមទោះជាយ៉ាងនេះក្តីលោកបញ្ជាក់ថាលោកមិនបាក់ស្មារតីនោះទេ
ហើយលោកក៏មិនដាក់ពាក្យប្តឹងទៅអាជ្ញាធរដែរព្រោះលោកគ្មានជំនឿថានឹងទទួលបានយុត្តិធម៌សូមឲ្យខាងសមត្ថកិច្ចទៀតអន្តរជាតិជួយតាមដានរវេកមករកជនថាមិនស្គាល់មកដឹងផ្ដន់ទៀតទោះអីអញ្ចឹងទៅណាបងកូនប្រុសលោកច័ន្ទតុនគឺលោកតុននិមលត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួននឹងចោទប្រកាន់ពីបទញុះញង់ដោយសារតែការចូលរួមតវ៉ាមុខស្ថានទូតចិនក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020ចាប់តាំងពីរបបក្រុងភ្នំពេញចាប់កូនប្រុសមកលោកចាប់ផ្ដើមចេញតវ៉ាជាមួយសកម្មជនគណបកប្រឆាំងដតីទៀតដើម្បីរកយុត្តិធម៌ជូនកូនប្រុសបុរសវ័យ69ឆ្នាំរូបនេះបដិញ្ញាចិត្តធ្វើសកម្មភាពទាមទារតវ៉ាឲ្យតុលាការដោះលែងកូនឲ្យមានសេរីភាពឡើងវិញដោយមិនខ្លាចការគំរាមកំហែងនិងការធ្វើទុកបុកម្នេញនានាឡើយអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿននិងស្នងការខេត្តកណ្ដាលលោកឈឿនសុចិត្តដើម្បីសាកសួរអំពីករណីគ្រោះថ្នាក់ចរាចរណ៍លើសកម្មជនគណៈបកប្រឆាំងនេះបានទេក៏ប៉ុន្តែលោកឆៃកំខឿនធ្លាប់លើកឡើងថាលោកសុំឲ្យសាធារណជនកុំប្រញាប់ធ្វើការសន្និដ្ឋានឬទាញភ្ជាប់សំណុំរឿងទាំងនេះទៅរឿងនយោបាយមុនការរកឃើញរបស់សមត្ថកិច្ចទន្ទឹមទៅនឹងការបកស្រាយបែបនេះអាជ្ញាធរក៏មិនបានជួយរកយុត្តិធម៌ដល់សកម្មជនគណបកប្រឆាំងជាច្រើនអ្នកទៀតដែលរងការវាយដំពីសំណាក់ជនមិនស្គាល់មុខនោះដែរនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការធ្វើទុកបុកម្នេញកើតឡើងលើសកម្មជនគណបកប្រឆាំងកន្លងមកសមត្ថកិច្ចមិនដែលចាប់បានជនល្មើសណាម្នាក់យកមកកាត់ទោសតាមច្បាប់បានទេលោកយល់ថាករណីគ្រោះថ្នាក់ចរាចរណ៍លើសកម្មជនគណបកប្រឆាំងនេះអាជ្ញាធរគួរស៊ើបអង្កេតឲ្យបានច្បាស់លាស់ដើម្បីជៀសវាងការចោទប្រកាន់ថាអាជ្ញាធររើសអើងនិន្នាការនយោបាយឬហេតុការណ៍ទាំងនេះធ្វើឡើងក្នុងទិសដៅគំរាមកំហែងលើសកម្មជនបកប្រឆាំងត្រូវតែមានការបើកការស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះបាទមិនមែនតម្រូវថាតើតែជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងបានអាជ្ញាធរចាត់វិធានការទេកត្រឹមថ្ងៃទី13ខែកុម្ភៈសកម្មជនគណៈបកសង្គ្រោះជាតិនិងសាច់ញាតិរបស់ពួកគេព្រមទាំងអ្នកតស៊ូមតិជាង30នាក់ទៀតត្រូវបានជន់អនាមិកលួចវាយដំបណ្ដាលឲ្យរបួសធ្ងន់ធ្ងររងគ្រោះថ្នាក់ចរាចរណ៍ឬរងអំពើហិង្សាពីសំណាក់ក្រុមអាជ្ញាធរជនរងគ្រោះមួយចំនួនត្រូវបានជនល្មើសលួចវាយប្រហារពីក្រោយខ្នងផ្ទួនដោយប្រើឧបករណ៍រឹងដូចជាដុំថ្មនិងដំបងដែកជាដើមជនរងគ្រោះក៏សម្គាល់ថាជនល្មើសទាំងនោះមិនមែនជាពលរដ្ឋធម្មតានោះទេព្រោះពួកគេមានជំនាញច្បាស់លាស់ក្នុងការវាយប្រហារចាលោករនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តកតងទៅនឹងវប្បធម៌និទានភាពឬភាពគ្មានទោសពៃនេះដែរអ្នកចូលរួមយុទ្ធនាការបញ្ចប់អំពើនិទានភាពនៃគណៈបកសង្គ្រោះជាតិបានចុះហត្ថលេខាគាំទ្រយុទ្ធនាការនេះបានជាង 56,000 នាក់គិតត្រឹមយប់ថ្ងៃទី13ខែកុម្ភៈប្រជាពលរដ្ឋនិងសកម្មជនគណៈបកសង្គ្រោះជាតិបានបន្តចុះហត្ថលេខាគាំទ្រយុទ្ធនាការបញ្ចប់និទានភាពឬភាពគ្មានទោសពៃដល់ជនល្មើសនៅកម្ពុជានេះដោយក្រុងប្រមូលស្នាមមេដៃប្រជាពលរដ្ឋប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះដែលបានស្លាប់ដោយអយុត្តិធម៌ក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនគណៈកម្មការស្រាវជ្រាវសិភៅសអឲ្យដឹងថាសំណុំរឿងធំធំដែលកំពុងចងក្រងនោះរួមមានព្រឹត្តិការណ៍បោកក្របបែកចូលវងបាតកោដឹកនាំដោយលោកសំរងស៊ីក្នុងពេលតវ៉ាទាមទាររកយុត្តិធម៌សង្គមនិងទាមទារឲ្យកំណែទម្រង់ប្រព័ន្ធយុត្តិធម៌កាលពីថ្ងៃទី30ខែមីនាឆ្នាំ1997សំណុំរឿងលោកជាវិជាលោកបណ្ឌិតកែមលីលោកឈុតវុធីព្រះដេចប្រគុណសំមុនធឿនករណីសម្លាប់អ្នកកសែតសិល្បករនិងព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6កក្កដាឆ្នាំ1997គណៈកម្មការនេះបានដឹងទៀតថាការចងក្រងសិភៅសនេះមានទិសដៅដើម្បីបង្ហាញការពិតនៃរឿងរ៉ាវឃាតកម្មជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយដែលអ្នកជាប់ពាក់ព័ន្ធមិនហ៊ានលាតត្រដាងគឺជាឯកសារភស្តុតាងដ៏រឹងមាំមួយដើម្បីឈានទៅបញ្ចប់អំពើនីតិរដ្ឋភាពនៅកម្ពុជាសិភៅសនេះមានចំនួន5ជំពូកជំពូកទី1និយាយអំពីឃាតកម្មលើថ្នាក់ដឹកនាំសហជីពលោកជាវិជាករណីបាញ់សម្លាប់អ្នកវិភាគឥតសំចៃមាត់គឺលោកបណ្ឌិតកែមលីនិងមនុស្សមួយចំនួនទៀតជំពូកទី2រៀបរាប់ពីករណីបាញ់សម្លាប់សិល្បករនិងអ្នកកាសែតជំពូកទី3ករណីបោកគ្រាប់បែកថ្ងៃទី30ខែមីនាជំពូកទី4និយាយអំពីរដ្ឋប្រហារឆ្នាំ1997និងជំពូកទី5
ចងក្រងពីអំពើនីតិរដ្ឋភាពនិងអំពើអយុត្តិធម៌នៅកម្ពុជាចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសកម្មជននយោបាយបកប្រឆាំងម្នាក់នៅឯខេត្តត្បូងឃ្មុំលោកស៊ូយៀនកំពុងជាប់នៅក្នុងពន្ធនាគារខេត្តកំពង់ចាមជាលើកទី2អស់រយៈពេលជាង3ខែមកហើយការចាប់ខ្លួនជាថ្មីនោះក្រោយដែលលោកបាននាំសាច់ញាតិទៅចូលរួមសកម្មភាពទាមទារឲ្យដោះលែងសកម្មជនគណៈបកប្រឆាំងទាំងអស់នៅក្នុងពន្ធនាគារព្រៃសរតាមមូលហេតុអ្វីបានជាអ្នកឃ្លាំមើលសិទ្ធិមនុស្សថាការចាប់ខ្លួនលោកជារឿងអយុត្តិធម៌និងជាការបង្ក្រាបផ្នែកនយោបាយចាសសូមលោកដានៀងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដាជុំវិញសកម្មភាពនយោបាយរបស់លោកស៊ូយៀននាពេលបន្តិចទៀតនេះចាសសូមអរគុណចូលនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីពីប្រទេសថៃឯណោះវិញពលករធ្វើការនៅប្រទេសថៃនឹងមន្ត្រីសង្គមស៊ីវិលជំរុញទៅរដ្ឋាភិបាលឲ្យជួយអន្តរាគមន៍ដើម្បីអាចផ្ដល់បានការងារស្របច្បាប់ឲ្យពួកគាត់សំណើនេះធ្វើឡើងស្របពេលដែលប្រទេសថៃនឹងចាត់វិធានការចំពោះពលករបរទេសណាដែលគ្មានច្បាប់ធ្វើការងារចាប់ពីថ្ងៃទី14ខែកុម្ភៈតទៅអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថារដ្ឋាភិបាលតែងរកដំណោះស្រាយឲ្យប្រជាពលរដ្ឋដែលចេញទៅធ្វើការនៅក្រៅប្រទេសជានិច្ចចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះអាជ្ញាធរថៃអាចចាប់បញ្ជូនពលរដ្ឋខ្មែរធ្វើការខុសច្បាប់រាប់ម៉ឺននាក់ទៅកម្ពុជាវិញចាប់តាំងពីថ្ងៃទី14ខែកុម្ភៈតទៅពលករនេះធ្វើការនៅប្រទេសថៃដែលមិនទាន់បានធ្វើបាននេះលោកស្រីសេកសំផុសឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី13ខែកុម្ភៈថាលោកស្រីមិនបានធ្វើបាននេះទេព្រោះមិនទទួលបានព័ត៌មានច្បាស់លាស់នៃការធ្វើបាននេះលោកស្រីបន្តថានៅពេលនេះលោកស្រីកំពុងខ្វះខាតថវិកាដោយសារតែមិនសូវមានការងារធ្វើទោះជាយ៉ាងណាលោកស្រីថាប្រសិនបើរដ្ឋាភិបាលថៃអាចពន្យារពេលមួយខែឬពីរខែទៀតលោកស្រីអាចនឹងស្វាស្វែងទៅចុះឈ្មោះធ្វើបានអាហ្នឹងអាចខ្វះលុយហ្នឹងឯងខ្ញុំមិនមានលុយធ្វើតែអាចថាធ្វើក្នុងរោងងារហ្នឹងគាត់កាត់វិមែនតែបើឲ្យយកលុយសុទ្ធខ្ញុំអត់មានលុយសុទ្ធទេព្រោះខ្ញុំធ្លាក់ការខ្ញុំមួយខែឯហ្នឹងខ្ញុំគ្រាន់តែរស់មួយថ្ងៃមួយថ្ងៃរស់អីចឹងគ្រាន់បាយហូបប៉ុណ្ណឹងស្របពេលដែលប្រទេសថៃរងការរាតត្បាតជំងឺ COVID-19 ក្នុងនោះមានពលករបរទេសមួយចំនួនឆ្លងជំងឺនេះក្រសួងការងារថៃបានសម្រេចឲ្យពលករបរទេសចុះឈ្មោះតាមទូរស័ព្ទដើម្បីធ្វើកាតការងារពណ៌ស៊ីជំពូចាប់ពីថ្ងៃទី15ខែមករាដល់ថ្ងៃទី13ខែកុម្ភៈដើម្បីមានសិទ្ធិធ្វើការងារស្របច្បាប់រយៈពេល2ឆ្នាំនៅក្នុងប្រទេសថៃយ៉ាងហោចណាស់មានពលករខ្មែរជាង 250,000 នាក់ដែលមិនទាន់បានចុះឈ្មោះធ្វើបានស៊ីជំពូនេះសមាជិកសហជីពការងារសំណង់តំណាងឲ្យពលករខ្មែរប្រចាំប្រទេសថៃលោកស៊ុនសៃហាសង្កេតឃើញថាពលករខ្មែរដែលធ្វើការមិនស្របច្បាប់នៅប្រទេសថៃភាគច្រើនមិនបានចុះឈ្មោះធ្វើបានដើម្បីឲ្យក្លាយជាពលករស្របច្បាប់នោះទេលោកបន្តថាមូលហេតុដែលពលករមិនបានចុះឈ្មោះធ្វើបាននេះព្រោះពលករខ្លះមិនទទួលបានព័ត៌មាននិងមិនចេះរបៀបចុះឈ្មោះលោកថាបញ្ហាសំខាន់មួយទៀតគឺធ្វើបាននេះត្រូវចំណាយច្រើនគឺពី 9,000 បាតឬ300ដុល្លារទៅ 13,000 បាតឬ400ដុល្លារប៉ុន្តែពេលនេះពលករមួយចំនួនមិនសូវមានការងារធ្វើនោះទេមន្ត្រីសហជីពរូបនេះលើកឡើងថាមានតែកាយខ្លះបិទបាំងព័ត៌មានមិនចង់ឲ្យពលករធ្វើបាននេះទេព្រោះពួកគេចង់ប្រើពលករខុសច្បាប់ដើម្បីងាយស្រួលកេងប្រវ័ញ្ចកម្លាំងពលកម្មគឺគេត្រួតពិនិត្យហើយហើយនៅក្នុងនោះដែរប្រសិនបើគេចាប់បានពលករបរទេសណាដែលมันមានឯកសារស្របច្បាប់ដែលมันបានចុះឈ្មោះតាមប្រព័ន្ធអនឡាញដែលមានបទរំខានឆ្លងចូលទៅដល់ក្នុងក្រសួងការងារនោះទេគេនឹងចាប់ខ្លួនហើយនឹងផ្ដន្ទាទោសហើយបញ្ជូនត្រឡប់ទៅប្រទេសកម្ពុជាស្ដីនឹងការលើកឡើងនេះដែរមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកសិទ្ធិការងារលោកឌីទេហូយ៉ាឲ្យដឹងថាពលករខ្មែរជាង2សែននាក់ប្រឈមនឹងត្រូវអាជ្ញាធរថៃចាប់បញ្ជូនទៅកម្ពុជាវិញព្រោះមិនបានធ្វើបាននេះជំវិញបញ្ហានេះអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមន្ត្រីស្ថានទូតខ្មែរនៅទីក្រុងបាងកកដែលធ្វើការផ្នែកពលករអ្នកនាំពាក្យក្រសួងការងារលោកហេងសួរអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលនិងលេខទូរស័ព្ទខ្លះមិនទទួលការហៅចូលប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផវីរុនអាងថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយពង្រឹងទីផ្សារពលកម្មនៅក្រៅប្រទេសតែងតែយកចិត្តទុកដាក់លើពលរដ្ឋរបស់ខ្លួន
លោកថាពលករមានបញ្ហាអ្វីមួយរដ្ឋាភិបាលតែងតែមានការដោះស្រាយជាមួយប្រទេសដែលទទួលពលករតាមផ្លូវច្បាប់និងការសម្របសម្រួលក្រៅច្បាប់វាអត់មានអីអ្វីដែលធ្វើឲ្យប្រទាំងប្រទេសទេគឺយើងតែងតែរកនៅហេតុផលហើយរកវិធីដោះស្រាយដើម្បីជំនួយការពារនៅក្នុងប្រទេសពលករខ្មែរនៅក្រៅប្រទេសនឹងឯងបាទទោះជាមានការលើកឡើងបែបនេះក្តីលោកឌីទេហូយ៉ាថាលោកចង់ឃើញរដ្ឋាភិបាលមានផែនការច្បាស់លាស់ដើម្បីដោះស្រាយជូនពលករលោកជំរុញទៅរដ្ឋាភិបាលគួរមានកិច្ចចាប់ថវិកាឬយន្តការគ្រប់គ្រងសង្គមឆ្លើយតបឲ្យទាន់ពេលចំពោះបញ្ហាពលករពេលនេះដឹងអំពីតម្រូវការគាត់មានតម្រូវការអីហើយឆ្លើយតបហើយបានគ្រប់ចុងចុយហ្នឹងបានជាកូនយកបាយបរិវត្តប៉ុន្តែគាត់ចូលជួយករណីជាខេសខេសហ្នឹងវាមិនវាជាការធ្វើថាដែលតែមិនអាចឆ្លើយតបនឹងតម្រូវការហ្នឹងបានលោកឌីទេអូយ៉ាសង្កេតឃើញថាពលករខ្មែរធ្វើការនៅប្រទេសថៃមានជាង 1.8 លាននាក់ក្នុងនោះពលករខ្មែរធ្វើការខុសច្បាប់មានជាង 400,000 នាក់កាលពីថ្ងៃទី12ខែកុម្ភៈក្រសួងការងារថៃបានដឹងថាពលករខ្មែរជិត 200,000 នាក់ហើយដែលបានចុះឈ្មោះសុំសិទ្ធិធ្វើការស្របច្បាប់រួចរាល់ក្រសួងការងារថៃប្រមានថាអាជ្ញាធរថៃនឹងចាត់វិធានការតាមផ្លូវច្បាប់លើពលករបរទេសណាដែលធ្វើការខុសច្បាប់ចាប់ពីថ្ងៃទី14ខែកុម្ភៈនេះតទៅខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពពលករនៅប្រទេសថៃនេះដែរពលករខ្មែរជាច្រើនត្អូញត្អែថាមិនសូវសម្បូរការងារធ្វើហើយពេលខ្លះថៅកែបើកលុយយឺតទៀតផងក្នុងពេលប្រទេសថៃកំពុងជួបវិបត្តិជំងឺ COVID-19 មន្ត្រីសង្គមស៊ីវិលដែលធ្វើការងារនេះជំរុញទៅរដ្ឋាភិបាលគួរមានគោលនយោបាយជួយអន្តរាគមន៍ដល់ពលករខ្មែររាប់ម៉ឺននាក់ដែលកំពុងរងផលប៉ះពាល់ដោយវិបត្តិនេះចាលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ពុស្ដាជំវិញស្ថានភាពដ៏លំបាករបស់ពលករទាំងនោះនេះជាសំឡេងត្អូញត្អែរបស់ពលករខ្មែរមួយក្រុមធ្វើការសំណងនៅក្នុងប្រទេសថៃការត្អូញត្អែរនេះក៏ព្រោះតែពួកគាត់ត្រូវត្បិតត្បៀតក្នុងការហូបចុកប្រចាំថ្ងៃក្នុងពេលប្រទេសថៃកំពុងជួបវិបត្តិជំងឺ COVID-19 ត្រីអណ្ដែងអាំងពងទាចៀនត្រីកាម៉ុងចំហុយជ្រលក់ស្វាយខ្ចីទាំងនេះគឺជាម្ហូបរបស់ពលករខ្មែរមួយក្រុមដែលកំពុងទទួលបាយថ្ងៃត្រង់យ៉ាងឆ្ងាញ់ពិសាក្នុងការដ្ឋានសំណងមួយកន្លែងក្នុងទីក្រុងបាងកកប្រទេសថៃសម្បល់ស្រអែមសក់រួយអង្គាដីលោកឆៃងុកជាកម្មករផ្នែកកាត់ក្តារយុវជនវ័យ21ឆ្នាំរូបនេះត្អូញត្អែថាចាប់តាំងពីមានវិបត្តិជំងឺ COVID-19 មកលោកមិនសូវមានការងារធ្វើជាប់លាប់នោះទេលោកឲ្យដឹងទៀតថាលោកត្រូវដើររកការងារធ្វើពីកន្លែងមួយទៅកន្លែងមួយកន្លែងការងារថ្មីដែលលោកទើបធ្វើនៅក្នុងទីក្រុងបាងកកនេះលោកអាចទទួលបានប្រាក់កម្រៃ350បាតឬជាង10ដុល្លារក្នុងមួយថ្ងៃមែនថាមកជប់ថ្ងៃរើបានអង្គរយើងមានពេលខ្លះអត់8ថ្ងៃក៏សត្វស្អាតហើយថាសេដ្ឋកិច្ចគេរៀងបបាតាំងពីជំងឺ COVID មិនឆ្ងាយប៉ុន្មានពីលោកឆៃងុកស្ត្រីម្នាក់កំពុងលើកអិតដាក់លើរទេះលោកស្រីភ័ណ្ឌសុផាឲ្យដឹងស្រដៀងគ្នានេះដែរថាសប្ដថ្ងៃលែងមានការងារធ្វើថែមម៉ោងទៀតហើយគឺបានត្រឹមតែការងារប្រចាំថ្ងៃប៉ុណ្ណោះលោកស្រីអដឹងទៀតថាពេលនេះមិនមានការងារថែមម៉ោងធ្វើដូចមុនទៀតឡើយហើយមានពេលខ្លះថៅកែបាក់លុយឲ្យយឺតថែមទៀតផងប៉ុន្តែនៅកន្លែងលោកស្រីធ្វើការមិនដាច់ជួបប្រទះបញ្ហាថៅកែមិនបាក់លុយឲ្យនោះទេការងារមានតែវាអត់មានអូធ្វើអត់ទៅប៉ះថ្ងៃថ្ងៃព្រះស្រីបានតែ340ទេនៅមានអូធីក៏ត្រូវតែនឹងលើហ្នឹងឲ្យអូថ្ងៃ3ម៉ោងឬ4ម៉ោងអីចឹងគេយកបានលុយថែមម៉ោង63 បាត 64 បាតតាមដំណងពលករខ្មែរកំពុងធ្វើការងារនៅក្នុងប្រទេសថៃពេលនេះកំពុងជួបបញ្ហាច្រើនគ្រាដែលវិបត្តិជំងឺ COVID-19 កំពុងរាតត្បាតនៅក្នុងប្រទេសនេះដោយអ្នកខ្លះបាត់បង់ការងារមិនសូវសម្បូរការងារពិបាករកការងារធ្វើថៅកែបាក់លុយឲ្យយឺតនិងលែងមានការងារថែមម៉ោងដូចមុនទៀតជាដើមនៅក្នុងចំណោមពលករខ្មែរប្រមាណ2លាននាក់កំពុងធ្វើការងារនៅក្នុងប្រទេសថៃមានពលកររាប់ម៉ឺនអ្នកជួបបញ្ហាអស់ទាំងនេះទោះនៅប្រទេសថៃកំពុងជួបវិបត្តិបែបនេះក្តីពលករខ្មែរម្នាក់គឺយុវជនស្រៀងកឹមស្រងយល់ថាទីផ្សារការងារនៅទីនេះមានភាពល្អប្រសើរជាងនៅកម្ពុជាលោករំលឹកថាកាលពីលោកមិនទាន់បានការងារធ្វើនៅក្នុងប្រទេសថៃលោកបានព្យាយាមរកការងារធ្វើនៅស្រុកខ្មែរដែរក៏ប៉ុន្តែរកមិនបាន
ពេលខ្លះរកការងារបានធ្វើហើយដាច់ខែថៅកែមិនបើកលុយឲ្យថែមទៀតពលករខ្មែររូបនេះលើកឡើងថាពេលនេះទាំងរូបលោកនិងពលករខ្មែរផ្សេងទៀតខិតខំសន្សំសំចៃក្នុងការចាយវាយប្រចាំថ្ងៃទើបអាចសល់លុយផ្ញើទៅឪពុកម្ដាយនៅស្រុកកំណើតដែលកំពុងជំពាក់លុយធនាគារតែថានៅប្រទេសខ្មែរទីកន្លែងវាធ្លាក់ចុះហើយតាមមួយយើងហើយអត់ទៅបានជួនកាលធ្វើការទៅអត់បានលុយក៏មាននៅក្នុងការឋានសំណងនេះក្រៅពីមានពលករខ្មែរធ្វើការក៏មានពលករជនជាតិផ្សេងទៀតដែរដូចជាជនជាតិថៃភូមានិងឡាវជាដើមកម្មករធ្វើការងារតាមជំនាញរៀងៗខ្លួនដោយមានមេការចាំត្រួតពិនិត្យសម្បុរខ្មៅពាក់មួកសដើរចុះឡើងតាមកន្លែងកម្មករធ្វើការងារជាមេការជនជាតិខ្មែរគ្រប់គ្រងកម្មករជាង60នាក់ក្នុងនោះមានពលករខ្មែរជាង20នាក់លោកមិចសំណាងនិយាយថាការផ្ដល់ប្រាក់ឈ្នួលដល់កម្មករគឺអាស្រ័យលើការឧស្សាហ៍និងសមត្ថភាពរបស់កម្មករដោយចាប់ផ្ដើមពីតម្លៃ350បាតក្នុងមួយថ្ងៃឡើងទៅលោកលើកឡើងទៀតថាទម្រាំរកការងារបានធ្វើមួយកន្លែងមួយកន្លែងមិនមែនជារឿងស្រួលនោះទេលោកថាពេលនេះទាំងកម្មករទាំងមេការនិងថៅកែគឺសុទ្ធតែជួបបញ្ហាធំគឺកង្វះសាច់លុយលោកឲ្យដឹងថាខែខ្លះថៅកែទម្លាក់លុយមកយឺតលោកត្រូវបង្ខំចិត្តយកលុយផ្ទាល់ខ្លួនឬយកគ្រឿងអលង្ការរបស់ប្រពន្ធទៅបញ្ចាំយកលុយមកបើកឲ្យកម្មករសិនតែកែគាត់ឲ្យលុយខ្ញុំយឺតមែនប៉ុន្តែខ្ញុំអាចយកលុយពីស្រុកឬក៏លុយផ្ទាល់ខ្លួននេះយកមកបើកឲ្យគាត់អត់ដែរឲ្យគាត់មានបញ្ហាទេបងព្រោះឲ្យយើងនិយាយរួមមកមួយម៉ាត់ទៅគឺខ្ញុំធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យគាត់សប្បាយចិត្តព្រោះបាទដល់ពេលអញ្ចឹងទៅគឺភាពច្រើនគឺគាត់អ្នកដែលរស់នៅជាមួយយើងគឺគាត់សប្បាយចិត្តគាត់ពេញចិត្តនឹងធ្វើការគាត់អាសាគាត់ព្យាយាមគាត់ធ្វើការឲ្យយើងពិបាកចិត្តទេព្រោះយើងជួយគាត់ច្រើនមេការខ្មែររូបនេះបន្តថាទោះជាមានឧបសគ្គខ្លះខ្លះក្តីប៉ុន្តែលោកសប្បាយចិត្តដែលលោកអាចរកការងារឲ្យកម្មករធ្វើបានតាក់ទងនឹងបញ្ហានេះដែរមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកសិទ្ធិការងារលោកឌីទេហូយ៉ាសង្កេតឃើញថាវិបត្តិពលករខ្មែរមានដូចជាការបាត់បង់ការងារមានការងារធ្វើតិចតួចជាងមុនថៅកែបើកលុយឲ្យយឺតប្រឈមឆ្លងជំងឺ COVID-19 ហើយបញ្ហាចុងក្រោយនេះគឺប្រឈមការចាប់ខ្លួនព្រោះពលករខ្មែរគ្មានប្រាក់ចុះឈ្មោះសុំសិទ្ធិធ្វើការងារស្របច្បាប់ចំពោះពលករខុសច្បាប់លោកយល់ថាបញ្ហាទាំងនោះរដ្ឋាភិបាលឬស្ថានទូតកម្ពុជាត្រូវចេញមុខជួយពលករដោយមានយន្តការច្បាស់លាស់វាតាមពិតទៅរដ្ឋាភិបាលយើងហ្នឹងគួរតែមានគោលយុទ្ធសាស្ត្រកិច្ចការពីសង្គមណាកិច្ចការពីសង្គមហ្នឹងគឺសំដៅទៅលើការគាំពារឲ្យគាត់បានរស់បានមានការហូបចុកបានចាំថ្ងៃអញ្ចឹងណាអញ្ចឹងអាហ្នឹងវាជាផ្នែកមួយនៃតែអត់មានការងារធ្វើឬមួយមានការងារធ្វើប៉ុន្តែវាអត់បានគ្រប់គ្រាន់ដូចមុនអញ្ចឹងអាស៊ីសេរីនៅពុំទាន់អាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកទទួលបន្ទុកផ្នែកពលករនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសូមអធិប្បាយជុំវិញក្តីកង្វល់នេះបានទេនៅថ្ងៃទី11ខែកុម្ភៈដោយទូរស័ព្ទចូលច្រើនដងតែគ្មានអ្នកទទួលទោះយ៉ាងណាគណៈពលករខ្មែរកំពុងជួបវិបត្តិនេះ Facebook របស់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃក៏មានបង្ហោះសកម្មភាពរបស់អគ្គរដ្ឋទូតឬមន្ត្រីទូតចុះចែកអំណោយដល់ពលករនៅតាមតំបន់ខ្លះដែរលោកឌីទេហូយ៉ាលើកឡើងថាសកម្មភាពរបស់អគ្គរដ្ឋទូតឬមន្ត្រីទូតចែកអំណោយឲ្យពលករដែលស្ថានទូតបានធ្វើនោះមិនមែនជាដំណោះស្រាយល្អឬយូរអង្វែងនោះទេលោកយល់ថាដំណោះស្រាយល្អគឺរដ្ឋាភិបាលត្រូវមានយន្តការគ្រប់គ្រងសង្គមដោយត្រូវមានស្ថិតិពលករប្រជុំឲ្យច្បាស់លាស់ដឹងពីតម្រូវការរបស់ពលករនិងត្រូវឆ្លើយតបឲ្យបានត្រឹមត្រូវទៅពលករខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonជាលោករនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីងាកមករឿងយុវជនឯណេះវិញនៅថ្ងៃទី14ខែកុម្ភៈនេះគឺជាទិវាបុណ្យនៃក្តីស្រឡាញ់យុវជនមួយចំនួនផ្ញើសារដាស់តឿនយុវជនដទៃទៀតកុំឲ្យភ្លើតភ្លើនភ្លេចខ្លួននៅក្នុងឱកាសទិវាបុណ្យនៃក្តីស្រឡាញ់នេះការដាស់តឿននេះ
ដោយសារយុវជនវ័យក្មេងមួយចំនួនអាចឆ្លុះបង្វែងសប្បាយភ្លេចខ្លួនចំពោះការទទួលបានបាច់ផ្កាហើយឈានទៅប្រព្រឹត្តទង្វើមិនគួរគប្បីប៉ះពាល់ដល់ប្រពៃណីខ្មែរតើហេតុអ្វីបានជាយុវជនខ្លះហៅបន់នៃក្តីស្រឡាញ់នេះថាជាបន់សង្សារទៅវិញចាអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍អំពីរឿងនេះយុវជនមួយចំនួនបារម្ភថាយុវតីក្មេងៗមួយចំនួនអាចនឹងឆ្លក់មកវិញសប្បាយភ្លេចខ្លួនចំពោះការទទួលបានបាច់ផ្កាឬក៏តុក្កតាហើយឈានទៅប្រព្រឹត្តទង្វើមិនគប្បីប៉ះពាល់ដល់ប្រពៃណីខ្មែរក្នុងឱកាសបុណ្យនៃសេចក្តីស្រឡាញ់14កុម្ភៈជាយុវតីមួយរូបរស់នៅរាជធានីភ្នំពេញកញ្ញាឈូចរដ្ឋាឲ្យអធិស្ឫយដឹងថាទិវានៃបុណ្យក្តីស្រឡាញ់នេះគឺពុំមានលក្ខណៈពិសេសអ្វីសម្រាប់កញ្ញាលើសពីថ្ងៃដតីនោះឡើយកញ្ញាបន្តថាក្តីស្រឡាញ់ពុំមែនមានតែមួយថ្ងៃនេះទេគឺមានជារៀងរាល់ថ្ងៃក្នុងការបង្ហាញទៅមនុស្សជុំវិញខ្លួនកញ្ញាថាកញ្ញាចង់ចំណាយពេលវេលាជាមួយក្រុមគ្រួសារឲ្យបានច្រើនជាជាងការដើរកំសាន្តនៅខាងក្រៅជាមួយនឹងគូស្នេហ៍ចាកញ្ញាសោកស្ដាយចំពោះយុវជនមួយចំនួនដែលហាក់ភ្លើតភ្លើនឲ្យតម្លៃថ្ងៃបុណ្យ14កុម្ភៈនេះគឺខ្ពស់ជាងថ្ងៃធម្មតាហើយដើរលេងកំសាន្តជាមួយដៃគូរបស់ពួកគេដោយមិនប្រុងប្រយ័ត្នឬក៏គិតអំពីតម្លៃរបស់ខ្លួននិយាយទៅខ្ញុំចង់ផ្ដាំការទៅឲ្យក្មេងៗយុវវ័យសម័យក្រោយនោះព្រឹកនឹងមួយថ្ងៃនោះដែលគ្រាន់តែផ្កាកតបតាអីយើងដាក់បងភាពដែលម៉ែអើយចែកឲ្យទៅឲ្យគេអញ្ចឹងខ្ញុំគ្រាន់តែឲ្យគាត់ប្រយ័ត្នប្រយែងមើលថែតាខ្លួនឯងបើយើងផ្ដោតតែថ្ងៃនោះមួយថ្ងៃចង់ថ្ងៃផ្សេងទៀតជាយុវជនមួយរូបទៀតស្នាក់នៅរាជធានីភ្នំពេញលោកសវុធីលើកឡើងដូចគ្នាថាយុវតីក្មេងៗគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់និងត្រូវចេះគ្រប់គ្រងខ្លួនឯងកុំឲ្យប៉ះពាល់ដល់ប្រពៃណីនិងនាំឲ្យមានវិបដិសារីក្រោយថ្ងៃ14កុម្ភៈចាលោកក៏ស្នើឲ្យពួកគេចាត់ទុកថ្ងៃបុណ្យនៃសក្តិស្រឡាញ់នេះថាជាថ្ងៃធម្មតាមួយហើយគួរធ្វើអ្វីដែលមានប្រយោជន៍ជាងនេះជាលោកបន្ថែមថាយុវជនអាចចែករំលែកក្តីស្រឡាញ់របស់ខ្លួនបានគ្រប់ពេលវេលាក្រោយពីពេលទំនេរពីការសិក្សាឬក៏ចំណាយពេលជាមួយក្រុមគ្រួសារដែលនាំឲ្យខ្លួនមានសុវត្ថិភាពនិងមិនគួរចំណាយថវិកាខ្ជះខ្ជាយទៅលើបាច់ផ្កាឬក៏វត្ថុអនុស្សាវរីយ៍នៅថ្ងៃនេះទេក៏ឡងមកយុវជនភាគច្រើនគាត់ចាត់ទុកថ្ងៃហ្នឹងជាថ្ងៃសំខាន់សម្រាប់គាត់ខ្លាំងផុតសម្រាប់ដៃគូរបស់គាត់គាត់ឈានទៅធ្វើខុសឆ្គងពីទំនៀមទម្លាប់ប្រពៃណីខ្មែរហើយគាត់ឃ្លាតឆ្ងាយពីផ្ទះសបាយនេះមានន័យថាគាត់ដើរលេងដាច់យកដាច់អីអាហ្នឹងវាជាបញ្ហាមួយខ្ញុំសនុំតឲ្យពួកគាត់ចាត់ទុកថ្ងៃហ្នឹងជាថ្ងៃធម្មតាទៅហើយមួយទៀតដីស្រឡាញ់ហ្នឹងជាថ្ងៃផ្ដល់ឲ្យគាត់គ្រប់ពេលវេលាចាប់ថ្ងៃ14កុម្ភៈគឺជាទិវាបុណ្យនៃក្តីស្រឡាញ់ដែលបញ្ជាក់អំពីសេចក្តីស្រឡាញ់ជាទូទៅចំពោះឪពុកម្ដាយបងប្អូនឬក៏បុគ្គលមួយចំនួនទៀតដោយមិនមែនសម្រាប់តែគូស្នេហ៍តែមួយមុខនោះឡើយក៏ប៉ុន្តែយុវជនវ័យក្មេងៗមួយចំនួនយល់ច្រឡំថាបុណ្យនៃសេចក្តីស្រឡាញ់នេះគឺធ្វើឡើងសម្រាប់តែគូស្នេហ៍ប៉ុណ្ណោះហើយពួកគេក៏បានហៅបុណ្យនេះថាជាបុណ្យសង្សារជាជុំវិញទិវានៃក្តីស្រឡាញ់14កុម្ភៈនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរជាពិសេសយុវជនឲ្យសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅចំពោះវប្បធម៌ប្រពៃណីខ្មែរដែលមានពីដូនតាហើយត្រូវតែឆ្វេងយល់ឲ្យបានច្បាស់អំពីខ្លឹមសារនិងឥទ្ធិពលនៃវប្បធម៌បរទេសដើម្បីកុំឲ្យភ័ន្តច្រឡំហើយប៉ះពាល់ដល់ឥរិយាបថនិងបរិបទនៃសង្គមខ្មែរជាក្រសួងវប្បធម៌ក៏បានណែនាំឲ្យប្រជាពលរដ្ឋប្រើប្រាស់ទិវានេះក្នុងការចែករំលែកក្តីស្រឡាញ់របស់ខ្លួនដល់ក្រុមមនុស្សដទៃទៀតដូចជាឪពុកម្ដាយបងប្អូនដើម្បីសម្ដែងនូវកតញ្ញូតាធម៌ជនពិការឬក៏កុមារកំព្រាជាដើមហើយដែលនេះគឺអាចជាប្រយោជន៍ដល់សង្គមជាតិចំណែកក្រសួងអប់រំយុវជននិងកីឡាវិញក្រសួងក៏បានស្នើឲ្យសិស្សានុសិស្សគុំយកច្រឡំអំពីអត្តន័យនៃថ្ងៃបុណ្យនេះចាគណៈលេខាធិការនិងជាអ្នកនាំពាក្យក្រសួងអប់រំលោករស់សុវិជាថ្លែងថាយុវជននិងសិស្សនិស្សិតទាំងអស់ត្រូវសម្រេចចិត្តប្រកបដោយការពិចារណាខ្ពស់មុននឹងធ្វើអ្វីមួយនៅថ្ងៃទិវាបុណ្យនេះលោកក៏បានថ្នាក់យុវជនគួរចាត់ទុកបុណ្យនេះថាជាថ្ងៃធម្មតាដើម្បីបំពេញការសិក្សាឬក៏ការងាររបស់ខ្លួនហើយគួរចូលរួមធ្វើកិច្ចការសង្គមមនុស្សធម៌ដោយអនុវត្តតាមវិធានការសុខាភិបាលដែលនោះទើបជារឿងប្រសើរ
និស្សិតក៏ដូចជាយុវជនទាំងអស់ត្រូវចាំថាអនាគតរបស់ពួកគាត់គឺស្ថិតនៅក្នុងដៃរបស់ពួកគាត់ផ្ទាល់ដូចនេះគាត់ត្រូវសម្រេចចិត្តប្រកបដោយការពិចារណាបានគ្រប់ជ្រុងជ្រោយមុននឹងសម្រេចចិត្តធ្វើអ្វីមួយដោយមានការទទួលខុសត្រូវកម្រិតខ្ពស់បំផុតជាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាលោកសាទរចំពោះការចេញសេចក្តីណែនាំរបស់ស្ថាប័នពាក់ព័ន្ធមួយចំនួនដើម្បីកុំឲ្យយុវជនកម្ពុជាមានការភ័ន្តច្រឡំច្រើនជាងនេះចាលោកក៏បានទទូចឲ្យយុវជនគួរប្រុងប្រយ័ត្ននិងថែរក្សាវប្បធម៌ប្រពៃណីខ្មែរឲ្យបានល្អប្រសើរតាមនិលប្រពៃណីខ្មែររបស់យើងនោះគឺល្អតែយើងមានការគោរពចំពោះឪពុកម្ដាយចំពោះអីចំពោះគ្រួសារការយកចិត្តទុកដាក់នៅក្នុងក្រុមគ្រួសារនោះខ្ញុំថាគួរតែធ្វើរឿងនៅបានច្រើនហើយក៏មិនចាំបាច់ទៅដល់ថ្ងៃគុំភៈបានធ្វើទេបាទគឺគួរធ្វើឲ្យបានជាប្រចាំរាល់ថ្ងៃទៅដើម្បីបង្ហាញសាមគ្គីភាពពីក្តីស្រឡាញ់នៅក្នុងក្រុមគ្រួសារក៏ដូចជានៅក្នុងសង្គមកុំឲ្យមានការប្រេះឆាខ្វះអ្វីដែលយុវជនអាចធ្វើបានគឺជៀសវាងការប្រព្រឹត្តគ្រឿងញៀនការសេពគ្រឿងស្រវឹងដែលធ្វើឲ្យប៉ះពាល់ដល់អនាគតរបស់យើងចាប់ថ្ងៃ14កុម្ភៈគឺជាទិវាបុណ្យនៃក្តីស្រឡាញ់ប្រជាមនុស្សទូទៅនាំគ្នាផ្ញើសារនៃសេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកជាពិសេសគឺមិត្តភ័ក្តិនិងអ្នកដែលជាទីស្រឡាញ់ដោយផ្ញើពាក្យកាបជូនពរនិងជូនផ្កាព្រមទាំងវត្ថុអនុស្សាវរីយ៍ជាដើមចាននាងខ្ញុំម៉ៃសុធានីអាស៊ីសេរីភិរដ្ឋធានី Washingtonចូលនៅនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីតកតងទៅនឹងបញ្ហាវ៉ាក់សាំងជំងឺ Covid-19 វិញប្រជាពលរដ្ឋជិត 1,500 នាក់ក្នុងនោះស្ត្រី493នាក់បានចាក់វ៉ាក់សាំងការពារជំងឺ Covid-19 រួចហើយក្នុងអំឡុងពេល3ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែកុម្ភៈចំនួននេះមិនរាប់បញ្ចូលកងកម្លាំងយោធានោះទេអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនកាលពីថ្ងៃទី13ខែកុម្ភៈឲ្យដឹងថាក្នុងអំឡុងពេល3ថ្ងៃនេះមានពលរដ្ឋចំនួន1947នាក់ក្នុងនោះស្ត្រីចំនួន741នាក់បានស្ម័គ្រចិត្តទទួលយកការចាក់វ៉ាក់សាំងនេះក៏ប៉ុន្តែគ្រូពេទ្យយល់ព្រមចាក់ឲ្យពលរដ្ឋចំនួន1492នាក់និងមិនអនុញ្ញាតឲ្យពលរដ្ឋចាក់ចំនួន455នាក់ក្នុងនោះមានស្ត្រី248នាក់មុនយុទ្ធនាការចាក់វ៉ាក់សាំងនេះក្រសួងសុខាភិបាលបានណែនាំប្រជាពលរដ្ឋថាអ្នកដែលមិនអាចចាក់វ៉ាក់សាំងទាំងនេះបានគឺជាស្ត្រីមានផ្ទៃពោះស្ត្រីបំបៅដោះកូនអ្នកមានប្រតិកម្មថ្នាំអ្នកចេញកន្ទែលត្រអាក់អ្នកមានជំងឺឆ្កួតជ្រូកអ្នកមានជំងឺសរសៃប្រសាទអ្នកមានជំងឺរលាកស្រោមខួរនិងអ្នកប្រើថ្នាំជាប្រចាំដែលប៉ះពាល់ដល់ប្រព័ន្ធការពារខ្លួនឬមានភាពមិនប្រក្រតីនៃការធ្លាក់ឈាមជាដើមកាលពីថ្ងៃទី7ខែកុម្ភៈវ៉ាក់សាំង Sinopharm ចំនួន600,000ដូសបានដឹកមកដល់កម្ពុជាក្នុងនោះ300,000ដូសសម្រាប់ចាក់ជូនកងទ័ពនិង300,000ដូសទៀតសម្រាប់ប្រជាពលរដ្ឋស៊ីវិលទោះបីជាវ៉ាក់សាំងនេះមិនទាន់ទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកក៏ដោយក៏កម្ពុជាបានសម្រេចធ្វើយុទ្ធនាការចាក់ឲ្យប្រជាពលរដ្ឋដែលមានអាយុចន្លោះពី18ឆ្នាំដល់59ឆ្នាំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាយុ68ឆ្នាំនិងមន្ត្រីក្រក្រជាច្រើនរូបទៀតមិនអាចចាក់វ៉ាក់សាំងនេះបានទេដោយសារតែលើសអាយុកំណត់ប៉ុន្តែកូនប្រុសលោកហ៊ុនសែន2នាក់គឺលោកហ៊ុនម៉ាណែតនិងលោកហ៊ុនម៉ាណិតរួមទាំងកូនប្រសាប្រុសម្នាក់ទៀតទទួលបានការចាក់វ៉ាក់សាំងនេះក៏ប៉ុន្តែលោកហ៊ុនម៉ានីនិងលោកឌីវិជាកូនប្រសាមិនអាចចាក់បានទេដោយសារតែមានជំងឺផ្ដាសាយធំនិងប្រតិកម្មថ្នាំកាលពីថ្ងៃទី10ខែកុម្ភៈរហូតមកដល់ថ្ងៃសៅរ៍ទី13ខែកុម្ភៈម្សិលមិញនេះក្រសួងសុខាភិបាលពុំទាន់រកឃើញអ្នកឆ្លងជំងឺ COVID-19 ករណីថ្មីនោះទេតួលេខសរុបអ្នកកើតជំងឺ COVID-19 នៅកម្ពុជាមានចំនួន479អ្នកអ្នកជាសះស្បើយវិញមានចំនួន466អ្នកនិង13អ្នកកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីសមាជិកបកប្រឆាំងម្នាក់លោកស៊ូយៀនត្រូវអាជ្ញាធរចាប់ដាក់ពន្ធនាគារ2ដងដោយសារតែការចូលរួមតស៊ូនិងបញ្ចេញមតិផ្នែកនយោបាយ
ប្រពន្ធរបស់លោកស៊ូយៀននិងអ្នកឃ្លាំមើលសិទ្ធិមនុស្សថាការចាប់ខ្លួននេះមានភាពអយុត្តិធម៌និងជាការបង្ក្រាបផ្នែកនយោបាយចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋមានសេចក្តីរាយការណ៍ពុស្ដាអំពីជីវប្រវត្តិតស៊ូនិងសកម្មភាពនយោបាយរបស់លោកស៊ូយៀនដោយតទៅសកម្មជននយោបាយបពប្រឆាំងដល់លេខធ្លោម្នាក់នៅខេត្តត្បូងឃ្មុំលោកស៊ូយៀនកំពុងជាប់ឃុំក្នុងពន្ធនាគារខេត្តកំពង់ចាមជាលើកទី2អស់រយៈពេលជាង3ខែមកហើយការចាប់ខ្លួនជាថ្មីកាលនោះធ្វើឡើងក្រោយពេលលោកស៊ូយៀនបាននាំសាច់ញាតិនិងប្រពន្ធទៅចូលរួមសកម្មភាពនៅភ្នំពេញដើម្បីទាមទារឲ្យដោះលែងសកម្មជនគណបកប្រឆាំងទាំងអស់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរប្រពន្ធរបស់លោកស៊ូយៀនគឺលោកស្រីសៀតឲ្យដឹងថានៅក្នុងពន្ធនាគារលោកស៊ូយៀនមានសភាពទ្រុឌទ្រោមទាំងផ្លូវកាយនិងផ្លូវចិត្តដោយសារតការចង្អៀតណែននិងលោកមានជំងឺប្រចាំកាយលោកមានជំងឺស្ពឹកជើងមួយចំហៀងធ្ងន់ធ្ងរហឹងត្រជាកនិងជួបវិបត្តិផ្លូវចិត្តលោកស្រីសៀតបញ្ជាក់ថាក្រុមគ្រួសារលោកស្រីក៏មានវិបត្តិផ្លូវចិត្តទាំងអស់គ្នាដោយសារតការចាប់ខ្លួននេះនិងការពិបាកផ្នែកជីវភាពប្រចាំថ្ងៃធ្ងន់ធ្ងរនៅក្នុងមួយខែលោកស្រីថាលោកស្រីមានលទ្ធភាពទៅសួរសុខទុក្ខប្តីបានម្ដងទៅពីរដងតែប៉ុណ្ណោះឯការចាយវាយនៅក្នុងពន្ធនាគារវិញប្តីលោកស្រីទទួលបានការជួយឧបត្ថម្ភខ្លះពីសប្បុរសជននៅក្រៅប្រទេសខ្ញុំពីមនុស្សឲ្យសម្ដេចហ៊ុនសែនជួយដោះលែងប្តីខ្ញុំទៅហើយនឹងអង្គការទាំងអស់ដែលនៅប្រទេសខ្មែរជួយប្តីខ្ញុំផងនៅបរទេសយ៉ាងដែរជួយប្តីខ្ញុំផងព្រោះប្តីខ្ញុំអត់ខ້ອຍទេគាត់គន់ពាក់អាវហើយនឹងគេជួយលុយគាត់ហើយនឹងទៅកម្មនៅពេញហ្នឹងប៉ុណ្ណឹងទេលោកស៊ូយៀនអាយុ50ឆ្នាំគឺជាអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តត្បូងឃ្មុំនិងជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៅខេត្តនេះតឡាការខេត្តកំពង់ចាមបានកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតពាក់ព័ន្ធនឹងគម្រោងមេត្តភូមិនិវត្តរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរស៊ីកាលពីចុងឆ្នាំ2019កន្លងទៅតឡាការបានដោះលែងលោកស៊ូយៀននៅខែមេសាឆ្នាំ2020ក្រោយលោកអនុវត្តទោសពន្ធនាគារគ្រប់ចំនួន1ឆ្នាំក្រោយពេលចេញពីពន្ធនាគារលោកស៊ូយៀនអះអាងថាការចាប់ខ្លួននិងការកាត់ទោសលោកដាក់ពន្ធនាគាររយៈពេល1ឆ្នាំគឺជាការគំគុណនយោបាយដោយសារតែលោកមិនព្រមចោះចូលជាមួយគណៈបកកណ្ដាលអំណាចតាមការបញ្ចុះបញ្ចូលចាប់តាំងពីពេលនោះមកលោកស៊ូយៀនបាននាំប្រពន្ធនិងកូន3នាក់ទៅចិញ្ចឹមមាន់នៅក្នុងដីចម្ការមួយកន្លែងដែលនៅឆ្ងាយពីភូមិករអ្នកស្រុកក៏ប៉ុន្តែលោករដ្ឋាភិបាលគោចំហោនិងឆន្ទៈនយោបាយមិនព្រមចេញពីគណៈបកប្រឆាំងជាដាច់ខាតទូយ៉ាងណានគរបាលខេត្តត្បូងឃ្មុំបានចាប់ខ្លួនលោកស៊ូយៀនជាលើកទី2កាលពីថ្ងៃទី22ខែតុលាឆ្នាំ2020ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរនៅក្នុងសង្គមជាក្រុមស៊ើបសួរសាលាដំបងខេត្តត្បូងឃ្មុំបានសម្រេចឃុំខ្លួនលោកស៊ូយៀនជាបណ្ដោះអាសន្នហើយបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តកំពង់ចាមជាបន្តសំណុំរឿងនេះបច្ចុប្បន្នកំពុងស្ថិតនៅក្នុងការស៊ើបអង្កេតដោយតុលាការមិនទាន់បើកសវនាការនៅឡើយទេលោកស្រីសៀតប្រាប់ថាដើមហេតុនៃការចាប់ខ្លួនប្តីលោកស្រីជាលើកទី2នេះគឺនគរបាលចោទថាគាត់បានទទួលយកលុយពីមនុស្សនៅក្រៅប្រទេសមកបោះពុំអាយយឺតដែលសរសេរអសរទាមទារឲ្យរដ្ឋាភិបាលគោរពរដ្ឋធម្មនុញ្ញហើយលោកបានឡើងមកតវ៉ានៅភ្នំពេញបាត់ល្មើសហ្នឹងខ្ញុំមើលទៅជាក់ស្ដែងវាមិនខុសអីទេពាក់អាវហើយនឹងគេជួយលុយប្តីខ្ញុំហ្នឹងហើយតែរឿងទៅទាមទារឲ្យដោះលែងនៅ26ហ្នឹងអាដល់យ៉ាងទៅគាត់ខុសទៅប៉ុណ្ណឹងឯងនេះគេចាប់ទេយើងអាវរឿងគេជួយលុយគាត់រឿងគាត់ទៅទាមទារនៅពេញដែរមកនំមួយសុខួរមកក៏ខ្ញុំទៅទាមទារដែរប៉ុន្តែគេចាប់ខ្ញុំផងចាប់ទៅប្តីខ្ញុំរឿងនយោបាយខ្ញុំថាយ៉ាងមុនពេលចូលប្រឡងនយោបាយលោកស៊ូយៀនគឺជាកសិករម្នាក់នៅស្រុកមេមត់លោកបានចូលរួមជីវភាពនយោបាយជាមួយគណៈបកសំរស៊ីអរិយាពេលជាច្រើនឆ្នាំមកហើយហើយបន្តចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2020លោកស៊ូយៀនធ្លាប់បានបង្ហាញចំហថាលោកមិនដែលតក់ស្លុតចំពោះការចាប់ខ្លួនឬការធ្វើទុកបុកម្នេញម្ដងណានោះឡើយលោកបញ្ញាថាលោកនឹងចូលរួមក្នុងសកម្មភាពតស៊ូផ្នែកនយោបាយនិងសង្គមដដែលការជួយសង្គមគឺយើងមិនអាចរៀងចាល់ព្រោះយើងអត់បានប្រព្រឹត្តអីខុសហើយគេមកចាប់តាំងពីពីអញ្ចឹងគឺជារឿងមួយដែលយើងមិនអាចទទួលយកបានហើយដំណើរឈ្មោះទៅការតស៊ូទៅមុខគឺយើងនៅតែធ្វើដដែលស្នងការនគរបាលខេត្តត្បូងឃ្មុំលោកប៉ែនរត
ធ្លាប់ប្រាប់អាស៊ីស្រីថាលោកស៊ូយៀនត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងបទល្មើសជាក់ស្ដែងដោយសារតែលោកត្រៀមដឹកនាំកម្លាំងទៅតវ៉ានៅមុខស្ថានទូតចិននៅក្នុងទីក្រុងភ្នំពេញចំថ្ងៃប្រារព្ធខួបកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ដុល្លារលោកប៉ែនរ៉តអះអាងថានគរបាលជំនាញរកឃើញភស្តុតាងមួយចំនួននៅក្នុងទូរស័ព្ទដៃរបស់លោកស៊ូយៀនទើបតុលាការសម្រេចចោទប្រកាន់និងឃុំខ្លួនលោកនៅក្នុងពន្ធនាគារអ្នកសម្របសម្រួលសមាគមអាត6ខេត្តត្បូងឃ្មុំលោកលេងសេងហានសង្កេតឃើញថាការចាប់ខ្លួនសមាជិកគណៈបកប្រឆាំងខេត្តត្បូងឃ្មុំកន្លងមកជាប់ពាក់ព័ន្ធនឹងរឿងនយោបាយលោកថាសមាជិកគណៈបកប្រឆាំងដែលរងការចោទប្រកាន់ភៀកច្រានបានប្រើសិទ្ធិសម្ដែងមតិស្របតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាអ្នកខ្លំមើលសិទ្ធិមនុស្សរូបនេះជំរុញឲ្យអាជ្ញាធរកុំចាប់ខ្លួនពលរដ្ឋដោយសារតែការសម្ដែងមតិនយោបាយនោះយ៉ាងហើយយើងយល់ឃើញថាការសម្ដែងតែរបស់គាត់វាសុទ្ធតែមានចែងនៅក្នុងគោលការណ៍ច្បាប់យ៉ាងហើយគួរតែបានកិច្ចការពីឬក៏ហៅថាក្រៅពីការចាប់ប្រកាន់តាមតុលាការយើងគួរតែក៏ពិសារអីផ្សេងពីវាពីការចាប់ចងមកពីការលើកកម្ពស់សេរីភាពក្នុងការចេញមតិវិញតាំងពីលោកស៊ូយៀនជាប់ពន្ធនាគារជាលើកទី2មកប្រពន្ធរបស់លោកគឺលោកស្រីសៀតគ្មានលទ្ធភាពមើលថែទាំនិងផ្គត់ផ្គង់ម្ហូបអាហារដល់កូនតូចៗទាំង3នាក់នោះទេដូច្នេះហើយទើបលោកស្រីទៅសុំស្នាក់នៅជាមួយម្ដាយជរានៅក្នុងភូមិក្បែរគ្នានៅក្នុងស្រុកមេមត់តែយ៉ាងណាលោកស្រីនិយាយថាបើមានឱកាសលោកស្រីនឹងចូលរួមជាមួយនឹងក្រុមប្រពន្ធរបស់សកម្មជនគណបកប្រឆាំងផ្សេងទៀតដើម្បីតវ៉ាទាមទារដោះលែងប្តីនិងសកម្មជនគណបកប្រឆាំងទាំងអស់ខ្ញុំបាទមេរិតអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីអ្នកការពារសិទ្ធិមនុស្សណែនាំវិធានការមួយចំនួនដែលអាចទប់ស្កាត់ករណីរំលោភបំពានផ្លូវភេទដែលបង្កឡើងដោយសាច់ញាតិតើអ្វីខ្លះជាវិធានការដែលអាចកាត់បន្ថយអំពើរំលោភផ្លូវភេទដែលកើតឡើងនៅក្នុងរវងគ្រួសារបានចាអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ពុស្ដាអំពីបញ្ហានេះវិធានការមួយចំនួនដែលអ្នកសិទ្ធិមនុស្សរំពឹងថាអាចទប់ស្កាត់អំពើរំលោភសេពសន្ថវៈបង្កដោយសមាជិកក្នុងគ្រួសារបាននោះគឺការបង្កើនការប្រុងប្រយ័ត្ននៅក្នុងគ្រួសារនិងការផ្ដល់យុត្តិធម៌ពេញលេញពីសំណាក់អាជ្ញាធរទៅដល់ជនរងគ្រោះនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាគ្រួសារនីមួយនីមួយត្រូវធានាថាមានអ្នកមើលថែទាំកុមារជានិច្ចហើយជាអ្នកដែលគួរឲ្យទុកចិត្តបានជាមួយគ្នានេះលោកអំសំអាតថាប្រសិនបើមានលទ្ធភាពគួរតែបែងចែកបន្ទប់ដេករបស់ក្មេងប្រុសនិងក្មេងស្រីឲ្យដាច់ពីគ្នានិងត្រូវដោយឡែកពីមនុស្សចាស់ដែរបើស្ត្រីជាម្ដាយម្ដាយមីងឬក៏បងស្រីអីផ្សេងៗនៅជាមួយអាហ្នឹងគឺអាចនឹងមានការទុកចិត្តយាយឲ្យចំទៅធ្វើម៉េចកុំឲ្យគាត់នៅម្នាក់ឯងជាឱកាសល្អប៉ុន្តែបើសិនជាមានអ្នកនៅជាមួយអាហ្នឹងគឺហានិភ័យវាអាចជាអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាករណីរំលោភសេពសន្ថវៈលើស្ត្រីនិងកុមារីប្រព្រឹត្តដោយសាច់ញាតិកើនឡើងគួរឲ្យព្រួយបារម្ភក្នុងនោះជិត 1/3 នៃករណីរំលោភលើស្ត្រីនិងកុមារីគឺមានជនសង្ស័យជាសាច់ញាតិរបស់ជនរងគ្រោះរបាយការណ៍នោះបង្ហាញថាករណីរំលោភសេពសន្ថវៈឬប៉ុនប៉ងរំលោភសេពសន្ថវៈទាំងអស់ដែលអង្គការ Liga do បានធ្វើអន្តរាគមន៍ចាប់ពីខែមករាឆ្នាំ2017ដល់ខែធ្នូឆ្នាំ2019មាន137ករណីក្នុងនោះជនសង្ស័យជាសាច់ញាតិជនរងគ្រោះដូចជាឪពុកពូឬជីតាបង្កើតមានចំនួន 46% នៅអំពើហឹង្សាផ្លូវភេទប្រព្រឹត្តដោយឪពុកចុងឬសាច់ញាតិឪពុកចុងនិងសាច់ថ្លៃមាន 54% ម្ដាយរបស់ក្មេងស្រីម្នាក់នៅក្នុងខេត្តកណ្ដាលដែលត្រូវសាច់ញាតិរំលោភផ្លូវភេទនិយាយថាលោកស្រីមិនដែលនឹកស្មានសោះថាសាច់ញាតិនៅក្នុងគ្រួសារដែលគួរតែជាអ្នកការពារសុវត្ថិភាពសមាជិកគ្រួសារបែរជាអ្នកធ្វើបាបសាច់ញាតិខ្លួនឯងទៅវិញខ្ញុំចង់តាមចៅថាអ្នកមានកូនសុំជួយចិត្តគេសុំឆ្លាញ់គេអស់ចិត្តអីហើយសុំទុកចិត្តគេទាំងខ្លាចអញ្ចឹងហើយគេធ្វើបាបដូចកូនខ្ញុំអញ្ចឹងហ្នឹងបងមនុស្សឥឡូវវាពិបាកដែរអីឲ្យលំលោភកូនតាលំលោភចៅអីចឹងបងលោកអូនអញ្ចឹងគឺជាមានឃើញខែកការនឹងឯកសារជាច្រើនដែលចងក្រងឡើងដោយអង្គការមិនមែនរដ្ឋាភិបាលប
ដោយសហការជាមួយក្រសួងកិច្ចការនារីបានណែនាំពីវិធីមួយចំនួនដើម្បីបញ្ជៀសកុមារចេញពីការធ្វើបាបលើរាងកាយពួកគេឬការរំលោភបំពានផ្លូវភេទក្នុងនោះរួមមានអាណាព្យាបាលកុមារពិសេសម្ដាយគួរចាប់ផ្ដើមបង្រៀនកុមារតាំងពីពួកគេមានអាយុតិចនៅឡើយគឺចាប់តាំងពីពួកគេចាប់ផ្ដើមស្គាល់អវយវៈទាំងឡាយនៅលើរាងកាយឲ្យពួកគេដឹងពីភាពខុសគ្នារវាងរាងកាយមនុស្សប្រុសនិងមនុស្សស្រីឲ្យពួកគេដឹងពីចំណែកលក្ខកំបាំងនៃរាងកាយរបស់ពួកគេណែនាំពួកគេថាគ្មាននរណាម្នាក់អាចទៅលូកលាន់ឬធ្វើឲ្យគេឈឺចាប់ឡើយជាពិសេសនៅត្រង់អវយវៈភេទឬក៏ចំណែកលក្ខកំបាំងនៃរាងកាយរបស់ពួកគេហើយកុមារក៏មិនគួរប៉ះពាល់ចំណែកលក្ខកំបាំងរបស់អ្នកដទៃទោះជានរណាបង្គាប់ក៏ដោយជាមួយគ្នានេះក៏គួរបង្រៀនកុមារឲ្យដឹងពីតម្រូវការឯកជនភាពការបិទបាំងរាងកាយរួមទាំងពេលងូតទឹកនិងការផ្លាស់ប្ដូរសម្លៀកបំពាក់ជាដើមលើសពីនេះម្ដាយគួរបង្រៀនឲ្យកូនក្លាហានហ៊ាននិយាយទេចំពោះការបង្គាប់របស់មនុស្សចាស់ឬសមាជិកគ្រួសារណាដែលសង្ស័យថាពាក់ព័ន្ធនឹងការរំលោភបំពានផ្លូវភេទកុមារនិងប្រាប់កុមារឲ្យហ៊ាននិយាយចេញពីការរំលោភបំពានដែលកើតនៅលើរាងកាយរបស់ពួកគេនាយិកាអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាអ្នកស្រីរស់សុភាពទទួលស្គាល់ថាការបង្កើនការប្រុងប្រយ័ត្ននៅក្នុងគ្រួសារគឺជារឿងល្អមួយអ្នកស្រីថានៅក្នុងប្រទេសជឿនលឿនគេថែមទាំងធានាដោយច្បាប់ពីការបែងចែកឲ្យដាច់រវាងបន្ទប់ស្នាក់នៅរបស់ក្មេងទាំងពីរភេទនិងមនុស្សចាស់នៅក្នុងគ្រួសារដោយមិនឲ្យលោកឡំគ្នាឡើយប៉ុន្តែអ្នកស្រីថាការនេះពិតជាពិបាកអនុវត្តនៅពេលដែលពលរដ្ឋខ្មែរភាគច្រើនមានផ្ទះដែលគ្រាន់តែបិទបាំងជញ្ជាំងឲ្យជិតពុំដែលមានបន្ទប់ដាច់ពីគ្នាផងនោះមួយវិញទៀតចំពោះការតាមឃ្លាំមើលកុមារជាប់ជានិច្ចក៏ពិបាកដោយសារតែឪពុកម្ដាយត្រូវបង្ខំចិត្តទុកកុមារចោលដើម្បីទៅរកចំណូលចិញ្ចឹមគ្រួសារខុសពីបណ្ដាប្រទេសមួយចំនួនដែលមានប្រាក់សង្គមគិច្ចសម្រាប់ផ្គត់ផ្គង់ដល់ឪពុកឬម្ដាយដែលជ្រើសរើសនៅផ្ទះមើលថែកុមារយើងមើលកូនអ្នកដែលនៅមូលដ្ឋានហើយគាត់មានអាយុ6ឆ្នាំ7ឆ្នាំអីហ្នឹងគាត់តែងតែប្រើហោទៅរកអស់មកឬក៏ហោទៅជួយចាប់គោឬក៏ជួយអីចឹងគាត់មិនអាចមានមនុស្សចាំមើលទេគាត់ត្រូវតែបញ្ចេញពលកម្មទាំងអស់គ្នាមិនអាចរស់បានហើយស្ទើរតែរស់មិនបានផងបន្ថែមពីលើនេះលោកអំសំអាតមើលឃើញថាការអំរំបង្កើនការយល់ដឹងរបស់ពលរដ្ឋករណីរំលោភបំពានផ្លូវភេទកុមារដោយសាច់ញាតិនេះគឺនៅមានចំណុចខ្វះខាតជាច្រើននៅឡើយទាំងពីខាងអាជ្ញាធររដ្ឋនិងពីខាងអង្គការសង្គមស៊ីវិលអ្វីដែលសំខាន់បំផុតគឺអាជ្ញាធរមូលដ្ឋានហើយនិងសហគមន៍របស់គាត់ផ្ទាល់ដែលបន្តនៃការផ្សព្វផ្សាយស្វែងជីវប្រវត្តិក្នុងសហគមន៍ក្នុងមូលដ្ឋានរបស់គាត់ហ្នឹងឲ្យបានចូលដឹងណាពីព្រោះគ្រួសារខ្លះគឺគាត់លើកឡើងថាគាត់មិនជឿទេដល់រឿងកើតឡើងគាត់នឹកស្មានមិនដល់ណាបើទោះជាយ៉ាងណាអ្នកសិទ្ធិមនុស្សសុទ្ធតែមើលឃើញថាក្នុងស្ថានភាពនៅកម្ពុជាការផ្ដល់យុត្តិធម៌ពេញលេញទៅដល់អ្នករងគ្រោះគឺការនាំជនល្មើសទៅផ្ដន្ទាទោសតាមច្បាប់គឺជាចំណែកសំខាន់ដែលធានាទប់ស្កាត់ករណីរំលោភបំពានផ្លូវភេទកុមារនេះដែរអង្គការលីកាដូរកឃើញថា 53% នៃករណីរំលោភបំពានផ្លូវភេទដែលអង្គការនេះបានកត់ត្រាអាជ្ញាធរបានផ្ដន្ទាទោសជនល្មើសដាក់ពន្ធនាគារពេញលេញតាមច្បាប់ក្រៅពីនេះជនល្មើសត្រូវបានផ្ដន្ទាទោសក្នុងកម្រិតស្រាលការកាត់ទោសកំបាំងមុខនិងមិនត្រូវចាប់ខ្លួនហើយក៏មានការដោះស្រាយបញ្ចប់ក្រៅប្រព័ន្ធតុលាការនិងការពន្យាពេលកាត់ក្តីហើយជនរងគ្រោះមានសង្ឃឹមតិចតួចនឹងទទួលបានយុត្តិធម៌អាស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យក្រសួងកិច្ចការនារីបាននៅឡើយទេអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿនឆ្លើយតបថាមន្ត្រីនគរបាលតែងឆ្លងកាត់ការបណ្ដុះបណ្ដាលពីវិធានការបន្ទាន់នៅពេលមានបណ្ដឹងពីករណីរំលោភបំពានទាំងឡាយការរៀបចំសំណុំរឿងទៅវិញណាគឺត្រូវតែស្របត្រឹមទៅតាមប្រទេសឬនៅប្រទេសទីបាទអញ្ចឹងគឺខ្លះឬខ្លះយើងមានការយឺតយ៉ាវដោយសារការប្រមូលនៅព័ត៌មានមកថែមយើងអត់មានពេលប្រហែលទេបាទចំណែករដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនអ្នកស្រីជូប៊ុនអេងទទួលស្គាល់ពីការកើនឡើងនៃអំពើរំលោភសិទ្ធិសន្តិវៈទៅលើស្ត្រីនិងកុមារីដែលប្រព្រឹត្តដោយសាច់ញាតិរបស់ខ្លួនដោយសារតែការផ្សព្វផ្សាយរូបភាពនិងវីដេអូអះអាងភាសានៅលើប្រព័ន្ធអ៊ីនធឺណិតឬអនឡាញអ្នកស្រីថាអាជ្ញាធរតែងអប់រំពលរដ្ឋពីបញ្ហានេះជាប្រចាំហើយគ្រោងនឹងបង្កើតច្បាប់ថ្មីគ្រប់គ្រងប្រព័ន្ធអនឡាញសម្រាប់អ្នកការពារសិទ្ធិមនុស្សនិងជនរងគ្រោះនៅតែទទូចឲ្យអាជ្ញាធរចាត់វិធានការផ្តល់យុត្តិធម៌តាមក្រមព្រហ្មទណ្ឌដែលមានស្រាប់នោះ
បើតាមអង្គការលីកាដូកត្តាជាឧបសគ្គដែលនាំឲ្យជនរងគ្រោះពិបាកនឹងទទួលបានយុត្តិធម៌នោះរួមមានអំពើពុករលួយកង្វះការការពារជនរងគ្រោះសម្ពាធពីសមាជិកគ្រួសារនិងប៉ូលីសមិនឲ្យរាយការណ៍ទៅខាងក្រៅដើម្បីការពារកិត្តិយសអាជ្ញាធរមួយចំនួនជួយជ្រោមជ្រែងឲ្យបញ្ចប់រឿងក្រៅប្រព័ន្ធតុលាការការធ្វើដំណើរវែងឆ្ងាយនិងចំណាយប្រាក់ច្រើនក្នុងដំណើរការរឿងក្តីនៅតុលាការករណីខ្លះទៀតជនរងគ្រោះសម្រេចដកពាក្យបណ្តឹងទៅវិញដោយសារតែជនល្មើសគឺជាអ្នករកស៊ីផ្គត់ផ្គង់ជីវភាពគ្រួសារ